កើតថ្ងៃផ្សេងផ្សេងគ្នានៅខែផ្សេងផ្សេងគ្នាអ្វីដែលដូចគ្នាគឺចរិតដើរជាមួយគ្នាត្រូវមិនដែលចែងប្រកាន់គុំគួននាំមកសើក្បែរគ្នាមុខមិនដែលចែងក្រញើសាច់រហូតទួងភាសាមិនសើពីរੂតែចិត្តស្មងអស់ពីពួងហើយចូលចិនដណ្ដើមគ្នាមកក្រោយរបស់គ្នាញ៉ាំដើរទៅដល់ទីណាគឺថាផើគេទីនោះមួយម៉ាត់ចេញទៅមិនទាន់ទាំងជ្រុះតមកវិញទុំមិនចង់ឈប់មិនដែលហៅឈ្មោះគ្នាពេញបាញ់មិនដែលអង្គក្របពេលខ្លាំងភ្លេងខ្លួនដល់ថ្នាក់ធ្លាប់ហៅមកទេឯងចែករំលែកទាំងសុខទាំងទុក្ខជួយទំនុកពេលដែលខ្វាំងខាតពីភូមិលោកបិញ្ជាស្រស់ស្អាតពេលស្គាល់ពួងឯងអរគុណព្រំលីខិតឲ្យខ្ញុំជួបនូនអល្អរាប់គ្នាមិនគិតមានក្រខ្មៅឬក៏សប្រុសឬក៏ស្រីមិត្តភាពយើងមួយនេះនឹងរាសាដល់ថ្ងៃស្អែកទៅមុខមិនថាទោះជួបរឿងអ្វីយើងជាមិត្តស្លាប់រួចដើរទៅដល់ទីណាគឺថាផើគេទីនោះមួយម៉ាត់ចេញទៅមិនទាន់ទាំងជ្រុះតមកវិញទុំមិនចង់ឈប់មិនដែលហៅឈ្មោះគ្នាពេញបាញ់មិនដែលអង្គក្របពេលខ្លាំងភ្លេងខ្លួនដល់ថ្នាក់ធ្លាប់ហៅមកទេឯងចែករំលែកទាំងសុខទាំងទុក្ខជួយទំនុកពេលដែលខ្វាំងខាតពីភូមិលោកបិញ្ជាស្រស់ស្អាតពេលស្គាល់ពួងឯងអរគុណព្រំលីខិតឲ្យខ្ញុំជួបនូនអល្អរាប់គ្នាមិនគិតមានក្រខ្មៅឬក៏សក្រំឬក៏ស្រីមិត្តភាពយើងមួយនេះនឹងរាសាដល់ថ្ងៃស្អែកទៅមុខមិនថាទោះជួបរឿងអ្វីយើងជាមិត្តស្លាប់រួចទៅមុខមិនថាទោះជួបរឿងអ្វីយើងជាមិត្តស្លាប់រួគុណព្រំលីខិតឲ្យខ្ញុំជួបនូនអល្អរាប់គ្នាមិនគិតមានក្រខ្មៅឬក៏សក្រំឬក៏ស្រីមិត្តភាពយើងមួយនេះនឹងរាសាដល់ថ្ងៃស្អែកទៅមុខមិនថាទោះជួបរឿងអ្វីយើងជាមិត្តស្លាប់រួចទៅមុខមិនថាទោះជួបរឿងអ្វីយើងជាមិត្តស្លាប់រួច